ឆ្នាំថោះនេះដំណីទីថាមានភ្លើងកាចសាហាវណាស់អាកាសធាតុក្តៅអ្វីដែលគួរឲ្យកត់សម្គាល់គឺសម្បុរអ្នកនយាយមិនសូវទៀងត្រង់ផលិតភាព Deko មានតតុលឌីសាញនិងដំណើរគ្រឿងសង្ហារឹមទាន់សម័យគ្រប់ប្រភេទ077535354ស៊ុម film អ្នកឯកទេសថតផ្សាយផ្ទាល់គ្រប់កម្មវិធីទំនិញដំណងទូរស័ព្ទលេខ010656130 យោងតាមសិពភៅមហាសង្គ្រាមឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ឬសករាជ2023របស់ឯកឧត្តមអឹមបូរិនអ្នកស្រាវជ្រាវវិទ្យាហោរាសាស្ត្រផ្នែកចិនសកលពិធីបន់ជោឆ្នាំថ្មីប្រពៃណីជាតិឆ្នាំថោះបញ្ញស័កដែលនឹងឈានចូលមកដល់នៅថ្ងៃទី14ខែមេសាឆ្នាំ2023នេះបានឲ្យដឹងថាគឺជាឆ្នាំដែលមានភ្លើងកាចសាហាវណាស់ អកាសធាតក្តៅជាពិសេសគឺសម្បុរនៃនីយមមិនសូវទៀងត្រង់ល្អតែសម្បក់ក្រៅប៉ុន្តែចិត្តគំនិតខាងក្នុងវិញមិនសូវស្មោះត្រង់នោះទេបើនិយាយពីរបាយទឹកភ្លៀងវិញគឺបងអល់ទឹកភ្លៀង500មេនៅក្នុងឆ្នាំនេះធ្លាក់នៅចក្រវាលចំនួន120មេនៅប្រៃហេមពៀន150មេមហាសម្បត្តិ100មេនិងជំព у ទ្វីបមនុស្សលោកយើងមានចំនួន50មេបណ្ដាលឲ្យមានភ្លៀងនៅដើមឆ្នាំតិច គੰដាលឆ្នាំភ្លៀងល្អនិងចុងឆ្នាំភ្លៀងឧត្តមល្អប្រសើរខ្លាំងណាស់ទឹកទន្លេនៅក្នុងឆ្នាំនេះគឺឡើងមត់ជុំមិនតូចហើយក៏មិនធំណាស់ណាដែរនិយាយពីស្រូវស្រែចម្ការនិងផល្លានុផលដំណាំវិញបានតែមួយភាគខូចខាតអស់មួយភាគដីស្រែទំនាបស្រែទួលគ្រប់ទីកន្លែងបានផលល្អដូចគ្នាទាំងអស់ប្រជាជនរៀមានសេចក្តីសុកខ្លះមានសេចក្តីទុកខ្លះស្មើគ្នាឆ្នាំនេះអាកាសធាតុក្តៅ មានភ្លើងកាចសាហាវមានខ្យល់ខ្ជூខ្យល់កន្ត្រាក់ច្រើននិងមានរន្ទះកាចសាហាវដូចគ្នាបើនិយាយពីមនុស្សលោកវិញសម្បូរអ្នកនិយាយមិនសូវទៀងត្រង់ល្អតែកខាងក្រៅចិត្តក្នុងមិនសូវស្មោះត្រង់មានការកុហកបោកប្រាស់ច្រើនសូមបញ្ជាក់ថាមហាសង្គ្រាមឆ្នាំថ្មីនេះចូលមកដល់នៅវេលាម៉ោង4រសៀលត្រូវនៅថ្ងៃទី14ខែមេសាឆ្នាំ2023ទេវតាដែលี้ยงចុះមកថែរក្សាមនុស្សលោក គឺជាបត្រីទី6របស់កបិលមហាព្រំព្រះនាមកិមេរីទេវីព្រះហោះស្ដាំទรงព្រះខណ្ឌព្រះហោះឆ្វេងទรงពិនគង់លើខ្នងក្របីព្រះនាងទรงសោចជេកណាំវ៉ាសូមអរគុណដល់លោកអ្នកដែលបានតាមដានទស្សនាកម្មវិធីរំដួល TVU